កណាក៏ហ្វគុំសមណសិស្សគ្រប់អង្គណាតើឥឡូវយើងនេះមេរៀនយើងចេះតែដើរទៅមុខទៀតហើយណាឥឡូវយើងចូលដល់វីដេអូទី52ណាអញ្ចឹងឈានទៅមុខមួយជំហានទៀតណាអញ្ចឹងក្នុងវីដេអូទី52នេះណាយើងប្រែលោតប្រយោគអញ្ចឹងឯងត្រូវលំហាត់ទី26ប្រែលោតប្រយោគហើយលោកគ្រូបានបង្រៀនពីវីដេអូទី48ហើយរបៀបប្រែលោតប្រយោគគ្រូលេងសរសេរពាក្យបាលីមួយប្រែមួយឲ្យដូចមុនទៀតហើយលោកគ្រូប្រែថាពាក្យហ្នឹងគួរតែប្រែស្អីស្អីហើយបញ្យល់តែប៉ុណ្្នឹងទេគុណយកទៅចុះណូតខ្លួនឯងអីខ្លួនឯងដូចមុនមុនអញ្ចឹងណាឥឡូវយើងមើលមកទាំងអស់មកអអីគេនេះភិក្ខុរីណារីភិក្ខុភាសាជាអីគេណាអីគេចឹងវាទៅកិរិយាសព្ទគឺអីទេសតិតិនេះគឺអីជាបច្ចុប្បន្នកាលអញ្ចឹងយើងប្រែថាសំដែងអីគេណាសំដែងអីភិក្ខុសំដែងអីធម្មំយើងដឹងហើយភូវចនៈនៅអីនៅធម៌ណាធម៌ចឹងយើងយកទៅលោប្រយោគមកភិក្ខុរីភិក្ខុទេសតិសំដែងធម្មំនៅធម៌ណាចឹងយើងធ្វើឲ្យគ្រូគ្រាន់តែប្រែពាក្យឲ្យទេអឃើញមគ្គមគ្គនេះមគ្គឡើងគេមគ្គមគ្គឡើងអីមគ្គយ៉ាងណាធ្វើជាឧត្តមបរោះរីអីរីយើងទាំងណាយើងរៀនហើយជាឧត្តមបរោះឯកវហុបាច់ចឹងណាណាចឹងសនិសាមៈវាជាអីជាអនាគតកាលណាដូចបច្ចេសតិបច្ចេសន្តិបច្ចេសសិបច្ចេសថបច្ចេសាមិបច្ចេសាមៈចឹងនេះទៅជាសនិសាមៈប្រែថាអីគេយ៉ាងគ្រោះវាគឺដាក់អីនឹងណានឹងស្ដាប់ណាធម្មំនៅអីនៅធម៌ណាហើយភិក្ខុណោរបស់អីភិក្ខុចុះប្រែថាដល់ភិក្ខុបានទេបានតែវាន័យស្ដាប់អត់បានទេព្រោះវាអាចតថៃនិងឆាត់ថៃវារូបដូចគ្នាណាអញ្ចឹងរបស់ភិក្ខុចុះកសកោជាឯកវចនៈអញ្ចឹងអីគេរីអីកសកោរីគេរីអ្នកស្រែអញ្ចឹងឆន្ទិសតិអញ្ចឹងជាអនាគតកាលឆន្ទតិប្រែថាកាត់តែឆន្ទិសតិប្រែអីនឹងកាត់ណាវាជាអនាគតកាលអីអុច្ឆបោមកពីអីអុច្ឆបោមកពីអុច្ឆុប្រែថាអំពៅទៅជាពហុវចនៈអុច្ឆៈអុច្ឆបោអញ្ចឹងមានន័យថាជាអីនៅអីនៅអំពៅទាំងឡាយជាពហុវចនៈឃើញដាក់ពហុគេហ៎អញ្ចឹងវាជាទុតិយាពហុវចនៈយ៉ាងច្រើនអញ្ចឹងមានន័យថាយ៉ាងច្រើនឬក៏ដល់ច្រើនណាអញ្ចឹងមានន័យថាកាត់ពៅច្រើនអតំហេអីគេរីអីរីអ្នកទាំងណារីអ្នកទាំងឡាយណាអីគេខាទិសថៈនឹងអីនឹងបរិភោគឬក៏ស៊ីណាណាខាមកខាតតិជាអតីតបច្ចុប្បន្នតខាតិជាអនាគតអីជាអតីតកាលតខាទិសថៈបែអីជាអនាគតកាលចឹងបើអតីតកាលមជ្ឈិមបរោះជាពហុវចនៈនេះគឺអីខាតថៈចឹងឯងដល់ពេលបច្ចុប្បន្នទៅខាអីខាតៈខាតថៈណាចឹងបើនេះខាជាសតមីខាតយៈថៈណាពុច្ឆវោនៅអីអំពៅណាហេទាំងឡាយអីគេខ្លីណាអញ្ចឹងគាត់នៅយើងនៅទៅពាស៊ីនៅអំពៅខ្លីណារសៈរសេចុះចោរេចោរារីអីរីចោទាំងឡាយហរិសតិនឹងអីហរតិនឹងនាំទៅហរតិនាំទៅដល់ហរិសន្តិនឹងអីនឹងនាំទៅណាអូខេហត្ថីអញ្ចឹងនៅអីដំរីទាំងឡាយបើជាឯកវិញហត្ថឹងតពហុវចនៈហត្ថហើយណាកាលេពណ៌អី? ណាអញ្ចឹងដំរីហ្នឹងពណ៌អីពណ៌ខ្មៅណាណាអញ្ចឹងយើងយកទៅប្រែលំយោមកចោរាឬចោទាំងឡាយអរិស្តៈនឹងនាំទៅហត្ថីនៅដំរីទាំងឡាយកាលេពណ៌ខ្មៅចោះអានេះអាមាចាអីគេរីអាមាតណារីអាមាតទាំងឡាយអញ្ចឹងហ៎នេះអាមាតណានេះអាមាតមិនស្អីចឹងណាទៅជាយោទៅណាអអីគេគាត់ហេសថៈនឹងអីគាត់ហេសន្តិនឹងអីនឹងចាប់វាជាអីជាអនាគតកាលតបើបច្ចុប្បន្នកាលទៅគេកហន្តិនឹងកហន្តិចាប់ចឹងហ៎ចាំបើជាអតីតកាលគាត់អីកនហឹងសុកណាឬក៏កនហុងណាឬក៏អកនហុងចោរាំងនៅអីណានៅចោ OK កហបតយោអានឹងវាជាអីពងលឹងអ៊ីករនពងលឹងបើអ៊ីករនអត់ទេលឹងកហបតិយោឃើញខុសគ្នាទេណាវាខុសគ្នាបើពងលឹងវាយោដូចគ្នាមែនតែបើអ៊ីករនពងលឹងវាអត់មានស្អីទេណាបើអត់ទេលឹងមានណាយើងអាចឃើញភាពផ្សេងគ្នាណាណាឃើញយោដូចគ្នាអញ្ចឹងអីរីអីរីកហៈអានថាកហបតីមិនកហបតីទេកហបតីខ្មែរអានថាកហបតីភាសាបាលីកហបកហបតិណារីកហបតីទាំងអានថាកហបតីណាចាដឹងថាអានអាម៉េចករេសតិនឹងអីនឹងធ្វើព្រោះវាជាអីជាអនាគតកាលបើបច្ចុប្បន្នកាលកអីករន្តិអាហ្នឹងវាជាបច្ចុប្បន្នអីវិហារឹងនៅអីនៅវត្តបានទេណាគេមេក្នុងអីណាក្នុងស្រុកអញ្ចឹងគាត់នឹងធ្វើវិហារក្នុងស្រុកអញ្ចឹងគេហៅប្តីហ្នឹងណា OK តោះនេះឃើញហ៎ឃើញថាអីណាអញ្ចឹងវាជាមជ្ឈិមបរោះពហុវាចនៈអញ្ចឹងត្រូវឡើងអីណាតំហេតែវាជាអនាគតកាលរីអីរីអ្នកទាំងណាទាំងឡាយវន្តិសថៈនឹងអីពូវាជាអនាគតកាលណានឹងស្វាយបងគុំនឹងសំពះអញ្ចឹងហ៎ណាអីគេសង្ឃាំងនៅព្រះសង្ឃណាវិហារេណាប្រែថាក្នុងណាអញ្ចឹងមានន័យថាអ្នកទាំងឡាយនឹងថ្វាយបង្គំព្រះសង្ឃក្នុងវិហារណាឬក្នុងវត្តបានទេណាចុះអីនេះឃើញមីអីណាអញ្ចឹងវាជាឧត្តមបរោះឯកវាចនៈណាដល់ហើយណាយើងឡើងអីអហង្គណាយើងឡើងអហង្គមកអញ្ចឹងរីអីរីខ្ញុំណាពូវាជាឧត្តមបរោះឯកវាចនៈណាបញ្ជីសថៈអីបញ្ជីសាមិនឹងអីណានឹងបរិភោគអីគេពោវេនៅនំអីគេពោវេជាពហុវាចនៈមិត្តសៈរបស់អីរបស់មិត្តណាចាប់បានប្រែថាដល់មិត្តបានទេអត់ទេស៊ីប្រាប់ប្តីបានចឹងទេតែបើថាឲ្យប្រែបានណាព្រោះវាអាចចតថៃក៏មិត្តសៈឆដ្ឋៃក៏មិត្តសៈដែរណាចុះពុទ្ធោរីអីវាជាអីអករនបងលឹងណាហ៎អីគេហួចទេសេសៈទេអញ្ចឹងវាជាអនាគតកាលប្រែថាអីនឹងសំដែងវាជាអនាគតកាលណាចុះបើជាអតីតកាលទៅជាអីទេសេណាពោះចុះវាស្អីព្រោះអានេះរូបវាជាអីទេសេណាសេវាចូលចុះសៈអាគុំចុះបើជាបច្ចុប្បន្នទេសេតិបើបញ្ចមីទេសេតុចឹងហ៎ចុះបើនេះទេសីយៈណារៀនហើយណាអីធម្មំនៅធរណាអូខេណាមនុស្សសាណាំងដល់ចុះจะប្រែថាន័យបានទេអត់បានតែវានឹងស្ដាប់ថាម៉េចណាសេចក្តីវាត្រូវប្រែថាដល់ណាព្រោះព្រះពុទ្ធនឹងសម្ដែងធម៌ដល់មនុស្ស ណាបាទស្ដាប់គ្នាបានបានវាយោងសេចក្តីត្រូវណាតែបើថាឲ្យប្រែនឹងតែប្រែបានណាណាណាតែគ្រាន់តែវាចាក់ចាក់សេចក្តីអីគេលោកគេណាក្នុងលោកមិនឯដល់លោកទេហ៎ណាក្នុងលោកអញ្ចឹងណាណាអញ្ចឹងមានន័យថាព្រះពុទ្ធោរីព្រះពុទ្ធទេសតិនិងសំដែងធម្មំនៅធម៌មនុស្សសាណាំងដល់មនុស្សទាំងឡាយលោកគេក្នុងលោកឃើញទេណាអញ្ចឹងគ្រូ note ពាក្យប្រែយ៉ាងឲ្យទៅយើងយកទៅរៀនសរសេរសេចក្តីកុំឲ្យតនេពេលដែលត្រឡប់ទៅកត់វិញយើងយកសរសេរជាលោតប្រយោគមកដើម្បីឲ្យស្ទាត់ណាណាពោពាក្យប្រែមាននឹងហើយកាលបើមានកាលពីនៅតែលំហាត់វាអត់មានអីលោកថាអត់ចេះពាក្យណាអញ្ចឹងអាហ្នឹងយើងធ្វើអញ្ចឹងដើម្បីឲ្យយើងថ្នាក់ណាអញ្ចឹងគ្រូបង្រៀនអញ្ចឹងដើម្បីឆាប់ថ្នាក់ចាប់ស្គាល់ប្រយោគណាអញ្ចឹងណាយើងបញ្ចប់មេរៀនយើងណាមេរៀនទី52ណាក្រោយគុំលា។